ញោមអាបាថ្មាច់ស្រឡាញ់ចំណុចឥណ្ឌាមួយអាកន្លែងបុរាណស្ថាននៃកម្មវិធីរបស់យើងមានដែរនេះគេនាំកូនសិស្សគេ តាំងពីអាថ្នាក់បឋមថ្នាក់មធ្យមទៅហ្មងដូចជាសាកលវិទ្យាល័យនីឡន់ទាសាកលវិទ្យាល័យចាស់ជាងគេនៅស្រុកឥណ្ឌាប្រមាណ1000ឆ្នាំមុនហ្នឹងឥឡូវឆេះខ្ទេចឆេះខ្ទីប៉ុន្តែគេនៅតែនាំសិស្សគេទៅប្រាសាទនេះប្រាសាទនោះអឺឡើងណែនហ្មងអាត្មាមិញញោមអបាលរងលើកមកថាមានកម្មវិធីនាំឲ្យសិស្សហ្នឹងបានទៅស្គាល់ហេតុអីបានហេតុអីបានគេត្រូវនាំទៅស្គាល់ពីព្រោះតលតែគេស្គាល់គេស្រឡាញ់ទើបគេថែរក្សាហើយបើគេអត់ដែលស្គាល់ផងធ្វើម៉េចឲ្យគេស្រឡាញ់កើតហើយបើគេអត់ស្រឡាញ់ផងគេថែរក្សាមិនកើតបែរណាទាំងអស់គ្នាឡាអញ្ចឹងបានអាត្មាសាជួបក្រសួងអីថាឥឡូវយើងមានកម្មវិធីម៉េចបណ្ដុះអត្តសញ្ញាណសេចក្តីស្រឡាញ់ចំពោះអត្តសញ្ញាណជាតិរបស់យើងហើយយើងពន្យល់ថាហេតុអីបានកន្លែងនឹងវាសំខាន់កន្លែងនឹងវាល្អហើយហេតុអីបានយើងត្រូវថែរក្សា